សូមជម្រាបសួរអស់លោកលោកស្រីទាំងអស់ជាទីគោរពនិងជាទីរាប់អានឥឡូវនេះគឺខ្ញុំបានស្វែងរកមើលឃើញនៅព័ត៌មានមួយដែលពាក់ព័ន្ធជាមួយនឹងធ្លាក់យន្តហោះស្លាប់អស់រងរបួសរហូតដល់10នាក់អញ្ចឹងយន្តហោះបានធ្លាក់និងបង្កឲ្យមានរបួសចំនួនរហូតដល់10នាក់ហេតុការណ៍នេះបានកើតឡើងនៅខេត្តស៊ីសួននិងបានបង្កគ្រោះថ្នាក់ដល់មនុស្សចំនួន10នាក់នៅក្នុងនោះមាន3នាក់ដែលត្រូវបានរងរបួសដោយសារតែរលាកភ្លើងយ៉ាងធ្ងន់ធ្ងរនិង7នាក់ទៀតនឹងរងរបួសធ្ងន់ដោយការធ្លាក់យន្តហោះมันមានការអះអាងអំពីមូលហេតុនៃការធ្លាក់យន្តហោះនោះទេហើយប្រភពព័ត៌មានអំពីបានរាយការណ៍ថាមានយន្តហោះចម្បាំងមួយគ្រឿងដែលបានបុកជាមួយនឹងយន្តហោះនៅក្នុងខេត្តស៊ីសួនកាលពីថ្ងៃសៅរ៍ហើយបង្កឲ្យមានអណ្ដាតភ្លើងឆេះយ៉ាងសន្ធោសន្ធៅហើយអ្នកដែលយន្តហោះនោះបានលោតឆាត់អ្នកដែលបើកយន្តហោះនោះបានលោតឆាត់ចុះមុនពេលយន្តហោះបានធ្លាក់នៅក្បែរនៃកន្លែងការថែតអញ្ចឹងយើងមើលរូបភាពនេះធ្លាក់នៅក្នុងទីក្រុងតែម្ដងមើលទៅហាក់បីដូចជាអណ្ដាតធំមែនទែនហើយវាមានបង្កឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតហើយនឹងបង្កមានបញ្ហាដល់ប្រជាពលរដ្ឋអញ្ចឹងគ្រាន់តែថាស្នើសុំឲ្យបងប្អូនយើងមានការប្រុងប្រយ័ត្នព្រោះនេះវាគឺជាព័ត៌មានមួយដែលនៅក្នុងប្រទេសគេទេបាទក៏ប៉ុន្តែប្រទេសខ្មែរយើងគឺមិនទាន់មានទេបាទហ្នឹងអញ្ចឹងអរគុណ